បងប្អូននេះគឺជាទីធ្លានៅបឹងកំប្រេះមួយចាគឺផ្កាច្រើនមែនទែនប៉ុន្តែខ្ញុំថតបានអស់ណាបងប្អូនចានៅក្រោយឡើងខ្ញុំបេះព្រីងហើយបន្ទប់ខ្ញុំនេះឡើយអត់បានកេងទេរិសាអីដូរកន្លែងកេងហើយនេះបេះបឹងប្រេះមួយហើយដល់ណាមកឥឡូវគឺល្អខ្លាំងណាស់បងប្អូនអើយល្អមែនតើណាចាគឺល្អខ្លាំងហើយឥឡូវនៅទៅទៅបឹងកំប្រេះពីតាគ្នាទៅក៏ដល់ពីតាគ្នាដើម្បីអឺនិយាយទៅមើលដំណាំរអូននេះគាត់ខមមិនបងប្អូនបើសិនជាខ្ញុំដាក់ដាំតរ៉េឬក៏ដាំផ្លែសាម៉ៅដាំនិយាយទៅគ្រប់មុខតើបងប្អូនដល់គ្នាបើសិនខ្ញុំបើកហាងលក់កាហ្វេតើបងប្អូនគ្រប់ត្រូលអត់ខ្ញុំបើកជាលក់កាហ្វេខ្ញុំដាក់ជាចុះណាចឹងតើគ្រប់ត្រូលអត់ហើយខ្ញុំជាមួយខ្ញុំនាំបងប្អូនទៅមើលពេលនេះបឹងប្រេះមួយជាមួយបឹងប្រេះពីរខ្ញុំបើកបើកបឹងប្រេះពីរបងប្អូនចាហើយមានតាណាមផ្លែយកមកនេះឃើញផ្លែក្រូចនៅហ្នឹងណែផ្លែក្រូចមែនអូយលោកតាអ្នកបងអ្នកក្រូចនេះក្រូចឃើញទេចាអូយផ្លែយ៉ាងមកគាត់ទឹកខ្មុំតោះឥឡូវយើងទៅបឹងប្រេះពីរអស់គ្នាណាចាតែបងដល់សុំស្ដីសុខរីម្ដង យកមិនថាឲ្យលុយតាខៃឲ្យលុយតាម៉ៅអើឲ្យបានឲ្យលេងអានអ្នកកាន់កាបូបទៅណាអ្នកកាន់កាបូបនេះក៏ធំថែនេះសេថៃបូតមកទៅឲ្យឲ្យមកមានបដោបូតធំថែណាបូតមកមានបដោណាបងប្រេះពីតាទៅបងគ្នាអូប្រយកឡានអានេះមកឡានក្រហមហ្នឹងអាកង់ហ្នឹងអាកង់អង្គុយហ្នឹងយកមកពីទៅនេះវិចិត្រទេមកនេះអត់ទៅនេះចិត្តតែអូដើមមកនឹងឆ្ងាញ់តិចប្រាន បងគ្រប់ត្រអត់ពួកខ្ញុំភាសាបុគ្គលិកខ្ញុំគឺគាត់ទៅអត់មានការងារធ្វើច្រើនជាងខ្ញុំចង់ធ្វើអីមួយឲ្យគាត់មានចំណូលឲ្យមានបាយគាត់ចាយអញ្ចឹងណាបងប្អូនទៅជួយចិញ្ចឹមគាត់ចាស់ខ្ញុំអស់មកជប់អាយហើយដោយសារអីសិតតិចទៅមកហើយបាអញ្ចឹងខ្ញុំគិតថាបើសិនជាបើកកាហ្វេវាមិនថ្លៃមួយកែវ2000 3000នេះទៅនេះមុនបាំងកំប្រេះ2នេះឃើញផ្លូវចូលណាចាចឹងតើនេះខ្ញុំសួរយោបល់បងប្អូនខ្ញុំដំនៃសាកេចឹងតើអ្នកចង់ឆឹងសាកេទិញសាកេឆឹងក៏ទិញទៅអ្នកចង់ទិញអីញ៉ាំក៏ទិញទៅហើយនេះទីលៀនចតឡានបងប្អូនចតឡានមកស្រឡាញ់ឲ្យគាត់ដំណាំវិញហើយខ្ញុំទៅទៀតគឺខ្ញុំរៀនដល់ផ្ការៀនអីចឹងទៅចឹងខ្ញុំឲ្យបងប្អូនខ្ញុំដាក់ព្រោះគាត់ដឹងខ្ញុំស្រឡាញ់ផ្កាហើយមានចំការផ្សេងៗគ្នាចឹងណាអឺចំការគឺមានចំការមានខាងចំការមានចាំទីខ្ញុំបងប្អូនជួយចំការមានហើយតែមកទីចំការតរ៉េនចំការមានចំការដងចំការតរ៉េនទៀតនាំបងប្អូនមួយសັບហ្មងនេះទៅគឺខ្ញុំរត់ធ្វើតែអាស័យនឹងតែពេលគិតទៅគិតមកគិតទៅគិតមកទៅអត់បានធ្វើវិញទៅតែបងប្អូនបើសិនជាគ្រប់ត្រូលឲ្យខ្ញុំអឺបើកកាហ្វេលក់កាហ្វេធ្វើកញ្ចុះអង្គុយលេងលក់កាហ្វេអីចឹងទៅបងប្អូនគ្រប់ត្រូលគឺខ្ញុំធ្វើពួកអីដោយសារតែខ្ញុំអត់ចង់បុគ្គលិកខ្ញុំនៅតនេអញ្ចឹងបងប្អូនណែកន្ទប់ទឹកកន្ទប់ទឹកឯនេះផ្លូវទៅចការមានតែរ៉េតផ្លូវទៅការមានហើយមានដំណាំដែរបងប្អូនចង់ទស្សនាក៏ដូចជាដំណាំបុរាណបុរាណណាដំណាំបុរាណបុរាណដែលបងប្អូនទស្សនាដំណាំបុរាណបុរាណបងនេះតែម៉េចគឺដំណាំដូចជាដើមត្នោតដូចជាដើមផ្ការំដួលចាហើយមានវិញមានវិហុតមានក្រហមមានអីចឹងទៅនេះនេះចានេះបងហើយបងខ្ញុំនៅជិះរហូតប្រកាសជាតិចដល់គោលដៅនៅនៅត្រេននៅបងធ្វើត្រេននៅត្រេនត្រេនណានេះនេះការមានតើទៅនេះខ្ញុំចូលវិជ្ជាការមានបងប្អូនណាចាខ្ញុំចូលវិជ្ជាការមានបងវិជ្ជាការមានណាវិជ្ជាការមានគឺផ្លែហើយកតុកកតុកទៅផ្លែជុំក្រុមចាំកាច់ជឿនផ្លែផ្លែយ៉ាងហ្នឹងអើយមានហើយមានហើយផ្លែផ្លែយ៉ាងហ្នឹងទូចមួយទូចមួយផ្លែយ៉ាងហ្នឹងទូចមួយផ្លែយ៉ាងហ្នឹងកូនប៉ើកុំម្ដាយអូយសូមម្ចាស់ទឹកម្ចាស់ដីចរុនតាមមកកុំអើយឲ្យកូនចៅដាក់អូស៊ីអីមួយសូមឲ្យមិនបាច់ថាទៅធ្វើមហាស្ថីធ្វើស្អីស្អីទេសូមថាឲ្យរកស៊ីចាំបុគ្គលិកខ្ញុំឲ្យរស់ឲ្យគាត់មានក្តីសុខក្តីចម្រើនទៅបានហើយនេះដើមរំដួលបងប្អូនរំដួលហ្នឹងត្រូវផ្កាគូណែមដើមតែម្ដងណែមដើមគឺផ្ការំដួលពណ៌រំដួលផ្កាធំធំណាចាឲ្យមានកន្លែងណាបងប្អូនអើយតាមថ្នោតជាមរតកដូនតារបស់យើងនេះបងប្អូននេះគ្មានអ្វីបំភាន់បានទេតែពួកថៃចៃឆ្កែហ្នឹងវាគេថាអឺតែលីពីហ្នឹងវាបំភាន់ឲ្យបានអូននេះបងនេះចាឯនេះកន្លែងដាំតរ៉េនខ្ញុំចង់ឲ្យបងអូនខ្ញុំកាយដីចូលតែគាត់ចង់ដាំតរ៉េនចឹងហើយយល់ឲ្យខ្ញុំចង់គាត់កាយដីត្មងកាយជីកទិញដីក្រហមដាក់មកគ្រប់ត្រូលខ្ញុំបងប្អូនដាច់សៀនហ្នឹងកំពុងតែច្រើនតិចពួកអីបើថាលក់ដាច់ខ្លាំងខ្ញុំដាក់បុគ្គលិកថែមទៀតនេះឲ្យមានការងារធ្វើខ្ញុំជួយចិញ្ចឹមគាត់ចឹងខ្ញុំចង់បានអីទេខ្ញុំចង់ឃើញស្នាមខ្ញុំបោះកូនចៅចឹងណាចឹងឥឡូវតខៃពុំសេរីសរងត ចកាយដាក់ទៀនកូនសមៅកូនអីនេះនេះតាមសមៅមកទៅជាគ្រូសមៅមើលសមៅហើយសមៅអឺខ្ញុំពងចេះបើកហើយមានមានកត់តំណសនំពលចេះឲ្យដាក់ដីក្រហមដាក់ដីក្រហមហើយជីដីក្រហមហើយដាក់សមៅហ្នឹងតរ៉េនហើយគាត់បើកឲ្យយើងនឹងបើកហាងកាហ្វេទៅហើយបើកហាងកាហ្វេប្រកាសជាមាន fan មកគ្រប់ត្រូលហើយចេះគាត់ចឹងណានេះគាត់ថាមាន fan មកគ្រប់ត្រូលសាកាហ្វេមិនថ្លៃទេអញ្ចឹងដាក់កញ្ចក់ទៅគាត់មកអង្គុយលេងតរ៉េនសាំងម៉ៅអីចឹងទៅអ្នកចង់ទិញសាកេឆាំងហើយយើងមានសាកេឆាំងអីចឹងទៅចេះគិតណាហើយអាហ្នឹងយើងមានតាំងងារបុគ្គលិកធ្វើទៀតអាហ្នឹងចេះគិតថាតំណងដែរដាក់កញ្ចក់មកកញ្ចប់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 នឹងក្រោមនឹងចិត្តចិត្តចេះនឹងទៅគាត់អង្គុយហើយកាហ្វេមិនថ្លៃអីហើយគាត់ចង់ឃើញអាយដល់ទេគាត់គាត់មកហើយព្រោះឥឡូវ fan បើសិនជា fan control វីដេអូមួយនេះខ្ញុំសូម fan ជួយ like share និង comment ច្រើនព្រោះកាហ្វេបើសិនខ្ញុំលក់គឺខ្ញុំអត់លក់កាហ្វេ brand ទេលក់កាហ្វេធម្មតានេះ fan ហ្នឹងគេធម្មតាដែរអើនេះលក់កាហ្វេចឹងមួយកែវបាន កៅម៉ាត់កៅម៉ាត់អីគាត់យ៉ាង អឺហ្នឹងហើយហ្នឹងហើយយើងលក់កាហ្វេហ្នឹងយើងអត់លក់កាហ្វេ brand ទេសុំអត់លក់កាហ្វេ brand ទេសុំលក់កាហ្វេហ្នឹងពួកអីយើងមិនអាចទៅលក់កាហ្វេ brand អីបានទេណា brand ទៅ brand ទៅខ្ញុំលក់អ្វីដែលជាខ្ញុំធ្វើបែបធម្មតាធម្មតាខ្ញុំអត់ធ្វើបែប high so high អីទេគឺខ្ញុំធ្វើបែបអញ្ចឹងឯងដើម្បីឲ្យបងប្អូនដែលគាត់មានលុយត្រឹមតែ4000គាត់ធ្វើផងបានចូលអង្គុយលេងចូលថតអីចឹងស្អាតនិយាយទៅនោះទៀតបងប្អូនទៅនោះទៀតតោះយើងដើរឲ្យសពមិនដល់តែចំណុចចាយតែនេះចាកាយឲ្យទិញដីក្រហមកែជ្រៅធ្វើឲ្យចំតួត្មង តាមតាមក្រោយកាន់លើកូនដើមដល់អី ហ្នឹងហើយកូនដើមហ្នឹងអឺគាត់នេះបលរបស់គាត់តែមើលយោបល់គាត់ OK ល្អដែរដើម្បីយើងឲ្យចាំបុគ្គលិកគ្នាបានរូបអីបងប្អូនជាការមួយអញ្ចឹងខ្ញុំគិតថាបងប្អូនអរគ្នាប្រកាសជួយគ្រប់គ្រងហើយបើសិនខ្ញុំលក់ឲ្យខ្លាំងបើសិនខ្ញុំបើខ្លាំងខ្ញុំទូបានការគ្រប់គ្រងខ្លាំងខ្ញុំរើបុគ្គលិកទៀតចឹងរើទៀតបងប្អូនដែលកំពុងតែអត់មានការងារធ្វើអូខ្ញុំខ្ញុំប្រិយសាខាពីមួយទៅមួយមួយទៅមួយហ្មងហើយអ្នកចេះឆុងកាហ្វេឆ្ងាញ់ហ្នឹងឆុងកាហ្វេឆ្ងាញ់ហ្នឹងគឺគាត់អាចដាក់ពាក្យធ្វើការបានអញ្ចឹងណាខ្ញុំរើអ្នកឆុងកាហ្វេឆ្ងាញ់យកមកអ្នកដែលខ្មែរខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរពេលនេះប្រជាពលរដ្ឋខ្មែរមួយចំនួនដែលគាត់កំពុងតែខ្វះខាតហើយយើងហើយអីមកមីនេះក៏កំពុងតែរនឹកមកជួបបាយអីអីរនឹកគ្រប់ទាំងអស់ថាត្រូវធ្វើម៉េចដើម្បីជួយពួកគាត់បានចាឥឡូវយើងអត់មានលុយចែកយើងមានតែរកមុខរបរដើម្បីលក់ទៅបានប្រាក់ខែចែកពួកគាត់ឲ្យចាយទៅខ្ញុំមិនអីទេមិនបាច់បានក៏បានដែរអីតែពួកគាត់មានលុយចាយណាហើយតែមើលរស់ស្រោយខ្ញុំបងប្អូនណាតិចមិនស្គាល់ណាក្រហមនឹងរលោងរលើបេះដូងនេះគ្នាគេឡើងអេអេអេរស់ស្រោយខ្ញុំទូជាងមិនថ្លៃណាអឺណាបងប្អូននេះអានេះក៏ដាំបន្លែអានេះក៏ទុកអឺហើយទៀតមួយទៀតដាំមានអាឡឹកមានសក់អាឡឹកតាមរោងហើយនេះក៏ទុកទឹកបងប្អូននេះក៏ទុកទឹកអញ្ចឹងអ្វីដែលជាគេដំណើរដល់តាគឺខ្ញុំបានដាំមកហើយចង់ឲ្យបងប្អូនថែមទៀតឲ្យក្រាស់កែលមកដើម្បី fan តិចជុំទៅមកអង្គុយលេងសប្បាយអូយមួយហ៎ 7ក្តារ 7ក្តារទៀតអូចុះ7ជូ 7ជូក៏មានដែរ មានទេណា 7ផ្អែម7ជូ អឺពួកអីចាយទៅភ្នំកលែនហ្នឹងចាយឲ្យគេយករបស់ដែល